បាទសូមជម្រាបសួរបងចាជម្រាបសួរបាទបងមានឈ្មោះដែរបងខ្ញុំឈ្មោះមិត្តម៉លីអញ្ជើញមកពីខាងខេត្តណាដែរបងមកពីខេត្តព្រៃវែងសុខជ្រៃបាទបងអញ្ចឹងសម្រាប់បងផ្ទាល់បានស្ដាប់កម្មវិធីរបស់លោកនាយកស៊ូសេងហួររយៈពេលប្រហែលខែប្រហែលឆ្នាំហើយបងដល់កម្មវិធីលោកស៊ូសេងហួររយៈពេលប្រហែលជា5ខែចុះប៉ណ្ដឹងទេបាទបាទអញ្ចឹងតើបងបានយល់ច្រើននេះពីកម្មវិធីរបស់គាត់យល់បានច្រើនបាទព្រោះកម្មវិធីរបស់គាត់ក៏បានចែករំលែកជាច្រើនដូចជាកម្មវិធីសុខភាពកម្មវិធីក្បួនរកស៊ីលុយបង្កើតលុយកម្មវិធីចំណេះដឹងទូទៅភាពជាអ្នកដឹកនាំដូចជាកម្មវិធីប្រវត្តិសាស្ត្រនិងកម្មវិធីព្រះពុទ្ធសាសនាគាត់បានចែករំលែកជាច្រើនណាស់ទៅដល់ប្រជាពលរដ្ឋខ្មែរក៏ដូចជាសង្គមនិងក្មេងៗចំនួនក្រោយបាទអញ្ចឹងសម្រាប់បងផ្ទាល់តើបងមានអារម្មណ៍យល់យ៉ាងណាដែរបងពេលដែលបងទទួលដំណឹងថាមានអង្គការអាហារបំពន់ជាលក្ខណៈមនុស្សធម៌អញ្ចឹងណាបងខ្ញុំមានអារម្មណ៍ថាល្អប្រសើរណាស់ដែលលោកគ្រូបានចែករំលែកទៅប្រជាពលរដ្ឋខ្មែរឲ្យមានចំណេះដឹងប៉ុន្តែតើតើក្មេងនិងលោកតាលោកយាយដែលបានស្ដាប់ដែរគាត់ដែរបាត់ដឹងមិនយល់បាទបើសិនជាគាត់មិនបានលើកតាមបញ្ជូទេគាត់មិនបានដឹងទេគាត់ស្ដាប់ទៅគាត់នឹងយល់ដឹងគាត់ចូលចិត្តគ្រប់គ្នាដែរណាបាទអ្វីដែលលោកនាយកស៊ូសេងហួរគាត់បានចែករំលែកទៅគឺសិតសឹងតែជាចំណេះដឹងល្អល្អអញ្ចឹងណាចា៎ព្រោះថាកម្មវិធីរបស់គាត់គឺគាត់មិនបដោតទៅលើការបុកលក់ឬក៏ប្រម៉ូទពីផលិតផលដោយក្រុមហ៊ុនផ្សេងផ្សេងណាបងបើក្រុមហ៊ុនផ្សេងផ្សេងវិញគេចំណាយពេលវេលារបស់គេដែលគេយកលុយរបស់គេទៅទិញម៉ោងក្នុងវិសុនេះគឺគេប្រម៉ូទទៅលក់ពីផលិតផលផងគេទេប៉ុន្តែសម្រាប់លោកនាយកស៊ូសេងហួរគឺគាត់ចំណាយលុយរបស់គាត់នេះដើម្បីចំណាយថវិកាឬក៏ជាការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរបងបាទដែលគាត់បានចូលរួមជាគម្រោងវិភាគទានអញ្ចឹងការចាយរបស់លោកនាយកស៊ូសេងហួរគឺគាត់ចាយមិនអោយខុសខ្ទង់ទេអញ្ចឹងការចំណាយទៅលើវិសុគឺគាត់ចំណាយទៅលើចំណេះដឹងឬក៏អ្វីដែលគាត់មានបទពិសោធន៍ក្នុងជីវិតរបស់គាត់គឺគាត់បានចែករំលែកឲ្យប្រជាពលរដ្ឋក៏ដូចជាក្មេងៗចំនួនក្រោយពេលខ្លះការចែករំលែករបស់គាត់ក៏ដូចជាចំណេះដឹងទូទៅរបស់គាត់ដែលគាត់បានចែករំលែកតាមសាលារៀនអត់មានការបង្រៀនទេបងបាទអញ្ចឹងសម្រាប់បងផ្ទាល់តើបងជឿមកដល់អង្គការហាបំពន់ជប៉ុនអូស្ត្រាលីនេះដែលមានការដឹកនាំដោយលោកនាយកស៊ូសេងហួរតើបងទទួលបានការហ្វ្រីផលិតផលជូន3កប៉ុងពិតមែនឬអត់បងពិតមែន3កប៉ុងបាទបងគឺហ្វ្រីជូនពិតមែនណាបងណាចា៎បាទមិនមែនជាការភូតផកហកឬក៏គ្រាន់តែការផ្សាយឲ្យមកដល់អត់ទទួលបានទេបងណាចា៎បាទព្រោះថាលោកនាយកស៊ូសេងហួរគឺគាត់ជាមនុស្សពិតនិយាយពិតណាបងគឺគាត់ធ្វើពិតអញ្ចឹងដូចគាត់បានប្រកាសនៅក្នុងវិសុអញ្ចឹងគាត់ប្រកាសឲ្យប្រជាពលរដ្ឋខ្មែរអ្នកដែលបានស្ដាប់កម្មវិធីរបស់គាត់បើលឺហើយសូមអញ្ជើញមកចា៎បាទទោះបីគាត់មានតិចឬអត់ក៏ខាងអង្គការគឺនៅតែជួយគាត់ណាបងចា៎បាទព្រោះថាមានមនុស្សណាដែលអាចជួយទៅដល់ប្រជាពលរដ្ឋខ្មែរដោយលោកនាយកស៊ូសេងហួរក្រុមហ៊ុននៅស្រុកខ្មែរមិនមានទេមានតែមួយទេមើលទៅបាទក្រុមហ៊ុនផ្សេងអត់មានហ្វ្រីទេបងកុំថាឡើយហ្វ្រីតែបើចោះតម្លៃគេមិនបើចោះដែរតម្លៃប៉ុណ្ណាគឺប៉ុណ្ណឹងតើចូលក្រុមហ៊ុនគេបងជាគេថាភិហ៊ុនជាមួយគេបើបានចុះទិញតម្លៃដើមបាទបាទអាហ្នឹងយើងលក្ខណៈដូចធ្វើ network អញ្ចឹងណាចា៎ហ្នឹងអាហ្នឹងខ្ញុំធ្លាប់ស្គាល់ច្រើនណាអញ្ចឹងយើងប្រៀបធៀបក្រុមហ៊ុនផ្សេងផ្សេងមកជាមួយអង្គការគឺតើរួចទេចា៎ពួកខាងអង្គការមានការហ្វ្រីច្រើនណាស់ចា៎ដូចជាការហ្វ្រី3កប៉ុងអញ្ចឹងបងគិតមើលក្នុង1កប៉ុង100,000ចា៎3កប៉ុង300,000ទេ300,000 20,000ក៏មានបាទសួរថាគាត់រត់រួចអត់គាត់រត់រួចទេគាត់តែកាត់ stock កាត់យកផលិតផលម្ដងមួយជើងមួយជើងយើងយកតិចវាខាតចា៎អញ្ចឹងយើងកាត់ម្ដង50,000ឬក៏100,000អញ្ចឹងណាក្នុងមួយខែហើយការចំណាយទៅលើការផ្សាយវិសុក្នុងមួយខែអស់រាប់ម៉ឺនដុល្លារចា៎បាទការជួលអូហ្វីសដូចជាចំណាយទៅលើទឹកភ្លើងបុគ្គលិកផ្សេងផ្សេងជាច្រើនទៀតនិយាយរួមទៅគឺគាត់មានការលំបាកច្រើនណាពេលខ្លះគាត់សឹងតែបិទអង្គការគាត់ជួយមនុស្សតែមនុស្សអត់ជួយគាត់វិញហ្នឹងចូលគាត់ខំប្រឹងគាត់បានអីមកវិញហើយមានអ្នករិះគន់ថាគាត់មិនបោកក្រុមហ៊ុនអញ្ចឹងបោកទេហើយដឹងបោកយកទៅតាមណាខ្ញុំឆ្ងល់ហើយយល់គេអត់យល់បាទហើយដូចជាគម្រោងវិភាគទានអញ្ចឹងខ្ញុំគេអត់ជឿទៀតហ្នឹងហើយខ្ញុំសូមបញ្ជាក់ពីគម្រោងវិភាគទានតិចតែខ្លះគាត់គិតថាគម្រោងវិភាគទាននឹងជាការទិញគម្រោងវិភាគទានមិនមែនជាការទិញទេគ្រាន់តែជាការចូលរួមជួយទុកទៅលើការចំណាយរបស់អង្គការទេបើសិនជាការចូលរួមវិភាគទាននឹងទិញមិនតម្លៃប៉ុណ្្នឹងទេបងផលិតផលបានមកកផ្លុះនោះចា៎បាទខ្ញុំថាជាមួយខ្ញុំនាំសាកមើលគាត់ចាស់គាត់មិនសូវមានលុយគាត់ថាសាក100,000ហើយមួយមកវាโรคដូចជាកាពះវិញខ្លាំងពេកចង់ឲ្យម៉ែផ្ញើលុយមកថែមទៀតឲ្យយកគម្រោង500,000អ្នកគ្រូណែនាំឲ្យបានជាបន្តិចបាន3ខែបានគ្រប់កំប៉ុងគេនោះអញ្ចឹងសម្រាប់ការលះបង់ដ៏ធំធេងរបស់គាត់គាត់គល់ចង់បានឲ្យប្រជាពលរដ្ឋខ្មែរគាត់បានយល់ដឹងហើយគាត់ក៏មិនចង់បានការចំណេញអីពីប្រជាពលរដ្ឋដែរគាត់ទៅសុកចិត្តចំណេញពីប្រជាពលរដ្ឋក្នុងម្នាក់តែមួយកម្សែននេះចា៎បាទគាត់អត់អាចបិទភ្នែកបិទច្រមុះលុះដៃយកលុយពីប្រជាពលរដ្ឋបានទេបើសិននៅសុកខ្មែរមានដូចគាត់តែ100អ្នកបានមិនច្រើនទេបើសិនជាគាត់ចង់លក់ជាក្រុមហ៊ុនគាត់មិនមែនពិបាកវេទនាអញ្ចឹងទេចា៎បើគាត់អត់ចង់ជួយគាត់ប្រកាសលក់ជាក្រុមហ៊ុនមិនទិញអត់មកគឺដឹងតែកាន់លុយមកទិញហ្មងចា៎បាទប៉ុន្តែគាត់អត់ធ្វើបើគាត់ធ្វើអញ្ចឹងទេសួរថាប្រជាពលរដ្ឋយើងមានអ្នកណាទីពឹងទៀតហ្នឹងហើយមានទីពឹងណាទៀត
chẳng ở vậy để quạt vơ cứ sốt sưng ta chia bị giao từ đó chia bớt cái đôi chia sưng cung dữ nữa bạn bông chẳng xem rạp bông to chấm po cà lẽ bông là thông thiên rồi bọc lụa này dụ su danh hô ta bông vô chẳng nào đây bông vô thà quạt nông miền quân lại po na cuộc quạt chơi chia rồi mai tập bật mình tham mình được cro tam là tập hợp đại dương mà chiều một tình nắng cứ quạt chơi bật bật mong mình chỉ có họ bọc lại thế mà thà pri bây giờ bông quạt mà đó pri men tam là cầm luôn phải cái tiền này quạt mà tình cục cục khnien nắng tài khoa thà nhà tình nông khnien về mình bàn vô đằng mình bàn squat đôi chân khi mình bàn màu thế mình xây chưa phong á mà sân chia mẹ sẽ đập đôi giày luôn tôi ở tận nhà sẽ đập bàn và chúng quạt cứ đăng cái trước đăng cái trong mà tinh nhé mình tay chiều mà tinh lắm á bạt bông nắng còn này nó bàn phía bên nhãn quạt trong mà sạ là bông mượt bên giày tới mẹ chưa được khu phải chỉ cây sẽ phục vụ phía dưới bởi vì nó tinh nan nát cũng chưa đấy bạn thôi cái chưa ngon tha hãy đấy màu mình miền vườn đất phong nhưng tha cái lái nó ở miền vườn đất tinh nằm được trời trời thôi bông giày rôm tới dương lộ chia hà bông pon cứ dọn miền sệt vườn đất tinh bông mà dương vườn đất lấy cho mà đó vay cái nào lên được đòi sai để dương mình men chỉ pet dương men chỉ ở sọt sọt than phong năng dương miền ốp cò pet vườn đất cứ khó chế bạc bà tôi là khu dân cho bạn chế bạc bạn chẳng xem rạp bông to ta bông trong ao ông cả hà bông pon mới đi đầm nà ca chui từ đó bị chìm bọt không ai chỉ riêng đồ bông cha chồng ơi quật nơi bị to rồi hốt đau tay quật con chỉ vứt tay cho dây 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 hốt chỉ vứt nơi miền cồn quật nơi to cha nơi miền cồn mà to vuông quay là hốt tới tới ở miền cái công hôn nằm na ca chỉ riêng đồ hốt tới chừng dây dây vẫn lo chứ đó làm mấy không ai chỉ non cồi cồi tiếng nông ban số cục phun lo cục cục phun tới mệt bông chẳng à xem rạp bông to đại ban chơi mà đòi ông ca hai từ tour ban ca free bật tập hoa chun bây giờ bông bật men chẳng na chẳng không niêm bông đại ban chơi mà to bông miền bị จะไว้จองประจำพญาตลอดไปชีพรถขมายหรือก่อนเนี่ยในขนมภูมิสระระบบบ้องได้กอดตอนบ้านเชิงหมาบ้องยิ่งส้มดำตือชีพรถขมายเบิดสันดังหอยลือหอยส้มช่วยหมาตะตัวติงขนำประตูประตูเตี้ยเตยผู้ผู้ขนำก็มันบอกปลาติดขนำเชี่ยหาบําปอนนำไปสกปรกนุขุขเนี่ยเอาเชี่ยโดยขเนี่ยบ้านบ้องจังนี่คือเชี่ยเวลีจังกล้าได้บ้องบ้านโจรมคำปฏิทกมูระบบองการได้บ้องบ้านจะนายเปย์ดอกมีนดอกไหลนะบ้องบ้านจังบ้องมีนปีไปจะไว้ชีจังกล้าจองนำพญาตลอดลูกในยุสูเซนโฮก็โดยจีการออกคนตลอดลูกในยุสูเซนโฮบ้องยิ่งส้มจูนเปอร์ลูกในยุเอามีสกปรกอหนึ่งมีอายุยืนอยู่เอาเฟอร์กาบำราบเชียร์จะเรื่องระหูระบาดกุ้งวงเกียงระหูเตอร์บาดสาถูกสาถูกสาถูกบ้องกรมเอากรมคนหนึ่งมีนาเมาเรียรังหรือโกมีอุปสรรคอย่างไรเมาเกียร์สตรีระบาดกอดไอเอาดันลูนตะมุกระหูเตอร์บาดบ้องบาดสาถูกสาถูกสาถูกบ้องช่างจะจ้องกรณียิ่งก็ส้มดำนางไอลูกในยุสูเซนโฮส้มทลายอำนาจคนดอกบองได้บานจะนายเปวิเลียดำเมนดำไลโจรมการปฏิตกมูหรือบองกาบองส้มจุนปอยบองโรคซีตัวตัวตีนเมนบานก็โดยจิกาทัวดำนาตัวตีจะตีช่างง่ายส้มไอบองประกอบตัวดอยสกสวัสดิ์เพียบหนึ่งเมนแปลตามทายระซาบองจินเลยที่ไม่ใช่ส้มไอบองเมนสกเพียบรอหนึ่งกำลังมอมม้วนนะบองบานจังจังกระไรส้มจมิบเลียบองบานจ้าจมิบเลีย